ប្រហមជាទីមេត្រីត្រេកអរណាស់បាទលោកពូសុកចិត្តផ្អាករថម៉ូតូឌុបដើម្បីជួយសម្រួលចរាចរណ៍បាទពេលនេះលោកពូបានធ្វើជាស្ដាប់ត្នោបខាន់និងទទួលបានបាទទទួលបានអ្វីដែលទៅបានបាទលោកពូពិតជាមានទឹកចិត្តណាស់បាទច្បាស់ណាស់តាមតាមមហាជនជាច្រើនបាទប្រហែលជាបានជ្រាបរួចមកហើយបាទពីលោកពូម្នាក់ដែលគាត់មានទឹកចិត្តល្អសុកចិត្តផ្អាករថម៉ូតូឌុបមួយផ្លេត បាទគឺរົດមកជួយសម្លជរាចរណ៍បាទកុំអោយបងប្អូនយើងមានការកកស្ទះបាទមិនត្រឹមតែប៉ុណ្ណោះលោកគូមិនមែនធ្វើតែមួយថ្ងៃទេបាទគឺជាប្រចាំរាល់ព្រឹកតែម្ដងបាទម្យ៉ាងវិញទៀតបងប្អូនដែលបានធ្វើដំណើការតាមផ្លូវបាទពេលឃើញគាត់ម្ដងម្ដងពិតជាសរសើរគាត់និងគោរពស្រឡាញ់គាត់បាទ បាទសូមរំលឹកបាទបើយោងទៅតាមផេក BKK បាទ BKK New ធ្លាប់បានចុះខ្សែពីលោកពូហើយដឹងថានេះបានហៅថាទឹកចិត្តបាទរាល់ព្រឹកតែងតែឃើញលោកពូបាទជួយសម្រួលចរាចរណ៍នៅផ្លូវ566បាទដែលតែងតែកาะស្ទះជាប្រចាំបាទកត់សុកចិត្តផ្អាកការរត់ម៉ូតូឌុបសិនបាទមកសម្រួល អ so ើទាំងបែកញើសជោគបាទសូមសរសើរឆន្ទៈរបស់គាត់ក្នុងការចូលរួមសង្គមបាទដោយមិនគិតពីបាទផលប្រយោជន៍ផ្ទាល់ខ្លួនបាទមកតែមកតល់ពេលនេះដៃឡាយនៅថ្ងៃទី18ខែតុលាឆ្នាំ2022នេះយោងតាមប្រពខផ្នែកណូតបាទបានបងហោះរូបគាត់ម្ដងទៀតបាទតាមទាំងបានរៀបរាប់យ៉ាងដូចនេះថា បងអគុណសាលាខណ្ឌទួលគោកដែលបានឲ្យលោកពូឃ្លោកវណ្ណបានធ្វើជាស្ម័គ្រធ្នាប់ខណ្ឌជួយសម្រួលចរាចរណ៍ផ្លូវ566និងផ្ដាល់ប្រាក់ខែជូនលោកពូបាទប្រឹកមិញអេតមីនទូរស័ព្ទទៅលោកពូបាទលោកពូប្រាប់ថាសប្បាយចិត្តណាស់បាទលោកពូថាសង្ឃឹមថាគាត់បាទចូលពេញសិតឆាប់ឆាប់បាទកុំភ្លេចជួយシェនឹងលើកទឹកចិត្តគាត់ម្នាក់មួយផងបាទ បានចឹងអាលោកគោដែលបងប្អូនតែងតែឃើញគាត់បានជួយធ្វើចរាចរបាននៅផ្លូវ566ហ្នឹងបាទពេលនេះគឺគាត់បានបានចូលធ្វើការនៅក្នុងបាទខណ្ឌបាទដោយគាត់ជាសម្រាប់ធ្នាប់មខណ្ឌបាទហើយបានទទួលប្រាក់ខែបាទដូចគេដូចអញបាទ បាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនដូចជាលោកតាមទាំងអស់ក៏សូមជួយចុច subscribe បាទដោតសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគ្រប់លី